ខោអានេះហ្នឹងដល់ហ្នឹងមកដាក់ឡៃផងឡៃផងតិចតិចណាតិចតិចតោឡៃតោតោឡៃដែរបានអត់អីបងឡៃដែរណាបាទឡៃដែរណាបាទណាបាទអូប្រដាប្រដាយកក្រដាស់មិនប្រដាដាក់ក្បែងមិនប្រែហើយមិនហើយទៅទីណាបាទខ្ញុំយកក្រដាស់ចាស់អញ្ចឹងគេគឺប្រដាគេយកក្រដាស់ថ្មីថ្មីតាអត់ថ្មីលេខទី2ហៀវខ្មៅចំបាទ